ួស្តីទាំងអស់គ្នាថ្ងៃនេះបើកមកបើក Facebook មកចង់ផាំងនេះជាមថាចេះអីគេអានឹងសម្រាប់ចាត់ទីមើលទីត្រូវជាមគេមានអីឲ្យចឹងណាប៉ុន្តែពីអ្វីដែលយើងគួររំពឹងគិតឯងយើងមើលការ comment 79 comment នេះអីហ៎បើតាមខ្ញុំគិតមើលប្រហែលជាអាចជា Unico ឬក៏ event ថ្មីតែអ្វីអ្វីក្រៅក្រុងណាប៉ុន្តែបើខ្ញុំមើលទៅប្រហែលជានគរថ្មីច្រើនជាងប៉ុន្តែខ្ញុំក៏រងចាំយូរណាស់ដែរព្រោះនគរចាស់វាអត់មានអីលេងអញ្ចឹងណាហើយខ្ញុំសង្ឃឹមថានគរថ្មីប្រហែលជាសម្បូរអ្នកលេងជាងនគរចាស់ហើយពីវីដេអូនេះនៅពេលដែលអ្នកទាំងគ្នាបង្កើតហេរ៉ូថ្មីហើយចង់អែតមកខ្ញុំអាចខមមិនចូលក្នុង inbox ខ្ញុំបានណាព្រោះយើងរកគ្នាលេងទាំងអស់គ្នាឲ្យសប្បាយទាំងអស់គ្នាហើយគាត់ថាពីខ្ញុំវិញខ្ញុំជាទូទៅលេងហេរ៉ូខ្ញុំលេងដែរស្ទៀវទេលេងហេរ៉ូម៉ូម៉ូមែនណាហើយគេអ្នកស្ទៀវស្ទៀវប្រហែលជាគេមិនចង់ជារ៉ាប់រ៉ូយើងទេហើយជិះចូលទៅមើលផេកតិចតើឲ្យ detail តិចបើសិនជានគរថ្មីមែនជារឿងល្អបំផុតហើយព្រោះខ្ញុំរងចាំយូរណាស់ហើយណាហើយតាមធម្មតាជីអឹមតែងតែបើកនគរថ្មីប្រហែលជាខែ9ខែ10អីហ្នឹងជីវាជារឿងធម្មតាហើយហើយបើសិនជាបើកក្នុងខែក្រោយក៏ល្អដែរព្រោះខ្ញុំចាំយូរដែរហើយហើយ hero សិនឲ្យចេញចឹងអស់ដែរសល់ ES 1ហើយសល់ hero អន់អន់ប្រហែលទៀតហើយនគរថ្មីខ្ញុំលេង EZ ទៀតហើយហើយអ្នកដែលលេង EZ តែចាំបានជួបគ្នាទៀតហើយប៉ុន្តែអាតិននឹងថាអាតិនរកឈ្មោះដាក់បានទេនឹងដាក់ឈ្មោះអីហើយចាំមើលនគរថ្មីខ្ញុំនឹងបង្កើតក្រុមមួយណាហើយអ្នកនរគ្នាបើចង់លេងចូលរួមលេងក្នុងក្រុមហ្នឹងខ្ញុំអេតខ្ញុំត្រូវថាអេតចូលនរគ្នាដើម្បីធ្វើការរីកមិននរគ្នាតើតោងនឹងការធ្វើខ្វេះមួយចំនួនដែលយើងអត់ដឹងណាយើងសំណុកយើងស្រួលសួរគ្នាទៅវិញទៅមកហើយនៅមួយនៅពេលដែលមានការវាយគ្នាអីយើងអាចឆាតរកគ្នាបានមានគ្នាជួយមានអីពេលវាយមេម្ដងម្ដងហើយនៅក្នុងនេះខ្ញុំមានเพจចំនួន3เพจនេះเพจខ្ញុំហើយអ្នកទាំងនេះជួយ follow เพจខ្ញុំផងនេះเพจនេះមួយเพจនេះស្លាប់តែຕົកលេង rule เพจនេះហើយเพจទៀតនេះเพจនេះក៏លេង rule ដែរហើយเพจ Razer Gaming នេះខ្ញុំຕົកផុសតែចេកទេឯសារភិកចានទៅពេលខ្ញុំយកពេកនេះទៅ live តើតោងរੂក៏អត់សូវមានចាប់អារម្មណ៍មើលដែរថាយើងបដោតលើជាងច្រើនជាងអញ្ចឹងណាឬក៏ AK អញ្ចឹងទៅអូខេអ្នកនរមានតែប៉ុណ្្នឹងឯណាហើយបើសិនជាករណីអ្នកនរចង់ add frame របស់ខ្ញុំអាចធ្វើការ add បានហើយនៅពេលដែលខ្ញុំបង្កើត hero ខ្ញុំនឹងតិលឈ្មោះ hero ទៅក្នុងនឹងបានដើម្បីយើងលេងបានសប្បាយទាំងអស់គ្នាប៉ុន្តែក្រោយខ្ញុំចង់បញ្ជាក់តិចតើតោងនឹងការលេងនេះគឺខ្ញុំអត់មាន hero ស្ទៀវឲ្យលេងទេខ្ញុំលេង hero ម៉ូម៉ូមែនណាហើយធម្មតាពាក់ត្រឹម4នេះទេ hero ខ្ញុំមានលុយបុកច្រើនដូចគេទេហើយក៏វាមិនជាលឿនប៉ុន្មានទេខ្ញុំលេងតាមការធ្វើខ្វេះធ្វើអីទេអូខេអរគុណអ្នកនរគ្នាសម្រាប់ការគ្រប់គ្រងតាំងពីមុនមករហូតដល់ឥឡូវបាយបាយ